ចាសូមជម្រាបសួរនិងសូមស្វាគមន៍សាជាថ្មីម្ដងទៀតមកកាន់ page បន្ទាយមានចែ alright ចានេះខ្ញុំឈ្មោះ Khun ចាថ្ងៃនេះផងដែរនេះខ្ញុំនឹងមកបង្រៀនជូនអស់លោកអ្នកបងប្អូនទាំងអស់គ្នានៅក្នុងសៀវភៅ grammar starter របស់យើងចាដែលថ្ងៃនេះផងដែរគឺយើងនឹងរៀននៅក្នុងមេរៀនទី3ដដែលដោយកាលពីសប្តាហ៍មុនដែរដែលចំណងជើងនៃមេរៀនរបស់យើងគឺតាក់ទងនឹង we are good friends ចាប៉ុន្តែសប្តាហ៍នេះគឺយើងរៀនតាក់ទងនឹង present simple of be affirmative and negative ចាថ្ងៃនេះគឺយើងរៀនតាក់ទងនឹងបច្ចុប្បន្នកាលនៃកិរិយាសព្ទបច្ចុប្បន្នកាលធម្មតានៃកិរិយាសព្ទ be ដែលតាក់ទងទៅនឹងប្រយោគស្របហើយនិងប្រយោគបដិសេធចាអញ្ចឹងបងប្អូនទាំងអស់គ្នាធ្លាប់បានរៀនតាក់ទងនឹង present simple of be affirmative and negative ពីមុនដែរទេចាអញ្ចឹងនៅថ្ងៃនេះយើងនឹងរៀនជាមួយគ្នាចាអញ្ចឹងឥឡូវកុំឲ្យខាត់ពេលយូរយើងចូលមេរៀនរបស់យើងតែម្ដងចាឥឡូវនេះខ្ញុំសូមមកវាយអារម្មណ៍អស់លោកអ្នកបងប្អូនមកមើលអំពី affirmative long and short forms ចាយើងមកមើលអំពីតកតងនឹងប្រយោគស្របចាគឺតម្រងពេញហើយនិងតម្រងកាត់ចាអញ្ចឹងយើងមកមើលទាំងអស់គ្នាចាអញ្ចឹងនៅក្នុងនេះតកតងនឹង affirmative long form របស់យើងគឺយើងឃើញថាមានដូចជា I am he is she is you are it is ចាអញ្ចឹងដែល I he she you it ទាំងអស់នេះគឺជា singular ចាអញ្ចឹងទាំងអស់នេះគឺជា long form affirmative long form ចាឥឡូវយើងមកមើលបន្តទៀតចា we are you are they are ចាទាំងអស់នេះគឺស្ថិតនៅក្នុង plural ចាដែល we you they នេះទាំងអស់នេះគឺជា plural ដោយដែលយើងបានរៀននៅក្នុងកាលពីមេរៀនមុនដែរចាឥឡូវយើងមកមើលក្រោយពីយើងរៀនអំពី long form ហើយយើងមកមើល short form របស់យើងម្ដងចាអញ្ចឹង affirmative long and short form អញ្ចឹង I am ទៅជា am he is his she is she's you are your it is its we are we're you are your they are their ចាអញ្ចឹងទាំងអស់នេះហើយគឺជា affirmative long and short form ចាគឺប្រយោគស្របដែលមានតម្រងពេញហើយនិងតម្រងកាត់ចាឥឡូវយើងមកមើលក្រោយពីយើងបានមើលតកតងនឹងតម្រងពេញនៃប្រយោគស្របរបស់យើងហើយឬក៏ដូចជាតម្រងកាត់នៃប្រយោគស្របរបស់យើងអញ្ចឹងឥឡូវយើងមកមើលបន្តទៀតចាយើងមកមើលអំពីរបៀបនៃការប្រើប្រាស់ម្ដងចាអញ្ចឹងដោយនៅក្នុងនេះគឺ we use the verb be ចា verb be របស់យើងមានអីគេខ្លះបងប្អូនទាំងអស់គ្នាចា verb be របស់យើងមានដូចជា am is are ចាទាំងអស់នេះហើយគឺជា verb be របស់យើងចាអញ្ចឹង we use the verb be in different ways in English we usually use short forms when we speak ចាអញ្ចឹងជាធម្មតាគឺយើងប្រើប្រាស់កិរិយាសព្ទ be របស់យើងដែលមាន am is are គឺស្ថិតនៅក្នុងផ្លូវផ្សេងគ្នានៅក្នុងភាសាអង់គ្លេសចាអញ្ចឹងជាធម្មតាគឺយើងប្រើទម្រង់កាត់នៅពេលដែលយើងនិយាយអញ្ចឹងឥឡូវបងប្អូនទាំងអស់គ្នាយើងមកមើលតាក់ទងនឹង example របស់យើងចាអញ្ចឹងនៅក្នុង example របស់យើងទាំងអស់នេះគឺជា affirmative long and short form ចាអញ្ចឹងឥឡូវយើងមកមើលចំណុច A I am 9 years old I'm 9 years old ចាអញ្ចឹងនៅក្នុងប្រយោគនេះ I am 9 years old ចាអញ្ចឹងនៅក្នុងត្រង់មួយផ្នែកនេះគឺស្ថិតនៅក្នុង affirmative long form ហើយ I'm 9 years old ចាអញ្ចឹងមួយផ្នែកទៀតនៅខាងនេះគឺជា short form ចាគឺជាទម្រង់កាត់របស់យើងដែលធម្មតាគឺគេប្រើទម្រង់កាត់ជាជាងការប្រើទម្រង់ពេញចាស្ថិតនៅក្នុងប្រយោគស្របឥឡូវយើងមកមើលចំណុច B ម្ដង You are diary your diary ចានេះគឺជា affirmative long form ហើយនេះគឺជា short form ចានេះគឺជាទម្រង់ពេញហើយនេះគឺជាទម្រង់កាត់ហើយបន្តមកទៀតដល់ចំណុច C របស់យើង He is a teacher he's a teacher ចានេះគឺដូចគ្នាដែរ he is a teacher គឺជា affirmative long form and he's a teacher មានន័យថាគឺជា affirmative short form ចាសំទោសចាអញ្ចឹងនៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាតន់ទេចាអញ្ចឹងបន្តមកទៀតក្រោយពីយើងរៀនតាក់ទងនឹង affirmative long and short form ឥឡូវយើងមកមើលអំពី
ចាយើងមកមើលអំពី negative long and short forms ម្ដងគឺតេតងនឹងប្រយោគបដិសេធដែលជាទម្រង់ពេញប្រយោគពេញនិងប្រយោគកាត់ដែលជាទម្រង់ដែលជាប្រយោគបដិសេធចាសំទោសចឹងឥឡូវយើងមកមើលជាមួយនឹងគ្នាចឹងនៅក្នុងនេះដូចជា I am not ចឹង I am not នេះគឺជា negative long form ចឹងយើងមកមើល short form របស់យើងចា I am not ទៅជា I'm not You are not ទៅជា You aren't He is not ទៅជា He isn't She is not She isn't It is not It isn't We are not We aren't You are not You aren't They are not They aren't ចាចឹងនៅត្រង់ចំណុចនេះបងប្អូនទាំងអស់គ្នាទាន់ទេចាតេតងនឹងប្រយោគបដិសេធដែលស្ថិតនៅក្នុងទម្រង់ពេញនិងទម្រង់កាត់របស់យើងដោយដែលយើងដឹងហើយថា I you he she it នឹងគឺជាស្ថិតនៅក្នុង singular and we you they គឺស្ថិតនៅក្នុងទម្រង់គឺស្ថិតនៅក្នុង plural អញ្ចឹងតេតងស្ថិតនៅក្នុងពហុវចនៈមានន័យថាចាប់ពី2ឡើងទៅអញ្ចឹងគឺយើងប្រើ we you they ដូចជា singular របស់យើងគឺជាឯកវចនៈមានន័យថារបស់តែមួយវត្ថុតែមួយមនុស្សតែម្នាក់ទីកន្លែងតែមួយអញ្ចឹងគឺយើងប្រើ I you he she it ចាអញ្ចឹងបងប្អូនទាំងអស់គ្នាតន់ទេតេតងនឹងទម្រង់នៃប្រយោគបដិសេធដែលស្ថិតនៅក្នុងទម្រង់វែងហើយនិងទម្រង់កាត់ចាអញ្ចឹងបន្តមកទៀតយើងមកមើលអ្វីបងប្អូនទាំងអស់គ្នាចាយើងមកមើលអំពីឧទាហរណ៍របស់យើងចានៅក្នុងមេរៀនរបស់យើងតែម្ដងតេតងនឹង negative long and short form ចាអញ្ចឹងនៅក្នុងយើងមកមើល number 1 example number 1 Jenny is not 9 ចឹងប្រយោគចាប់ពី Jenny is not 9 ចាអញ្ចឹងនៅក្នុងមួយផ្នែកនេះមានន័យថាគឺជា negative long forms ចាគឺជាទម្រង់បដិសេធដែលជាប្រយោគពេញហើយបន្តមកទៀតយើងមកមើលផ្នែកខាងក្រោយ Jenny isn't 9 ចា Jenny isn't 9 ចាកន្លែងនេះគឺជា negative short form ចាគឺតេតងនឹងប្រយោគបដិសេធដែលស្ថិតនៅក្នុងទម្រង់ខ្លីឬក៏ទម្រង់កាត់ចាអញ្ចឹងយើងមកមើល example number 2 របស់យើងម្ដងចាអញ្ចឹងនៅត្រង់ចំណុចនេះ Tom and Amanda are not thirsty Tom and Amanda aren't thirsty ចាអញ្ចឹងនៅត្រង់ចំណុចនេះយើងមកមើលកន្លែង Tom and Amanda are not thirsty ចឹងនៅត្រង់ផ្នែកនេះគឺមានន័យថាគឺស្ថិតនៅក្នុង negative long form ចាគឺប្រយោគបដិសេធទម្រង់ពេញ Tom and Amanda aren't thirsty ចាកន្លែងនេះគឺស្ថិតនៅក្នុង negative short form គឺទម្រង់ប្រយោគបដិសេធគឺជាទម្រង់កាត់ចាអញ្ចឹងបន្តមកទៀតចាឥឡូវនេះបន្ទាប់ពីអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានរៀនជាមួយនឹងគ្នាអំពី present simple of be affirmative and negative ឥឡូវគឺយើងមកមើលអំពី homework របស់យើងម្ដងចាអញ្ចឹងថ្ងៃនេះខ្ញុំមាន homework ជូនអស់លោកអ្នកបងប្អូនទាំងអស់គ្នាហើយនេះខ្ញុំសង្ឃឹមថាតាមរយៈមេរៀនដែលយើងបានរៀនអំបញ្ញមិញទាក់ទងនឹង affirmative long and short form and negative long and short form ក្រោយពីយើងបានរៀនមកហើយខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូននឹងយល់បានច្រើនអំពីអ្វីទៅបងប្អូនមេរៀនរបស់យើងថ្ងៃនេះចាទាក់ទងនឹងបច្ចុប្បន្នកាលធម្មតានៃកិរិយាសព្ទ be គឺមាន am is are របស់យើងអញ្ចឹងខ្ញុំសង្ឃឹមថាអស់លោកអ្នកបងប្អូនស្វែងយល់កាន់តែច្បាស់បន្ថែមទៀតតាមរយៈវីដេអូនេះចាអញ្ចឹងបើសិនជាមានចម្ងល់សូមចូលទៅកាន់ comment នៅក្នុង page របស់យើងខ្ញុំចាអញ្ចឹងនៅថ្ងៃនេះនាងខ្ញុំមានអ្វីដែល surprise ជូនដល់លោកអ្នកបងប្អូនគឺយើងមាន homework ចាអញ្ចឹងក្រោយពីយើងរៀនជាមួយនឹងគ្នាអំពី present simple of be ហើយអញ្ចឹងថ្ងៃនេះគឺយើងមាន homework ចាខ្ញុំមាន homework ជូនអស់លោកអ្នកបងប្អូនក្នុងការដែលអនុវត្តចានៅតាមគេហដ្ឋានផ្ទាល់ចាយើងមកមើល homework របស់យើងចាដែលនៅក្នុង homework របស់យើងចំណុចទី1គឺ complete the sentences with am is are ចាអញ្ចឹងនៅត្រង់ចំណុចនេះគឺចង់ឲ្យអស់លោកអ្នកបងប្អូនទាំងអស់គ្នាបានបំពេញដោយប្រើ present simple of be របស់យើងមាន am មាន is មាន are ចាអញ្ចឹងទាំងអស់គឺមានចំនួន5ប្រយោគដែលស្ថិតនៅក្នុង affirmative long and short form ចាអញ្ចឹងចង់ឲ្យបងប្អូនទាំងអស់គ្នាសាកល្បងធ្វើនៅតាមគេហដ្ឋានដោយផ្ទាល់ចាអញ្ចឹង
តើតើនឹងការរៀនគឺតន្ទឹមនឹងការអនុវត្តចាបើសិនជាបងប្អូនរៀនហើយបងប្អូនអនុវត្តបន្ថែមទៀតគឺកាន់តែជួយឲ្យអស់លោកអ្នកបងប្អូនកាន់តែស្វែងយល់បានច្រើនអំពីចំណុចនេះផងដែរចាអញ្ចឹងបន្តមកទៀតនៅក្នុងចំណុចទី2ចា complete the sentences use apostrophe s isn't apostrophe re or aren't ចានៅត្រង់ចំណុចនេះដូចគ្នាដែរគឺខ្ញុំចង់ឲ្យអស់លោកអ្នកបងប្អូនបំពេញចន្លោះដោយប្រើ apostrophe s isn't apostrophe re ឬក៏ aren't ចានៅក្នុងចាចន្លោះរបស់យើងនេះចាអញ្ចឹងបងប្អូនអាចសាកល្បងយកទៅគិតមើលនៅផ្ទះហើយអាចសាកល្បងមើលតាមរយៈមេរៀនដែលយើងបានរៀនហាមមិញដើម្បីយកមកអនុវត្តក្នុងការធ្វើ homework របស់យើងនៅថ្ងៃនេះចាអញ្ចឹងខ្ញុំអានជូនដូចជាចំណុច A ចា sheep blank a cat he blank a dog B they blank from London C Nick blank elephant he blank fell Letter D Amanda and Jenny blank hungry ចាអញ្ចឹងតើចំណុចនីមួយៗនេះតើយើងគួរតែដាក់អ្វីអញ្ចឹងបងប្អូនអាចសាកគិតមើលហើយបងប្អូនអាចសាកល្បងធ្វើចាដោយផ្ទាល់នៅដោយខ្លួនឯងនៅឯតាមគេហដ្ឋានរបស់បងប្អូនផ្ទាល់ចាអញ្ចឹងនៅថ្ងៃនេះគឺសម្រាប់មេរៀនរបស់យើងគឺយើងនឹងបញ្ចប់ត្រឹមតែប៉ុណ្ណេះអញ្ចឹងបងប្អូនទាំងអស់គ្នាសូមកុំភ្លេចអនុវត្តក្នុងការធ្វើ homework របស់យើងហើយបើសិនជាមានចម្ងល់សូមចូលទៅកាន់ page របស់យើងខ្ញុំហើយសូមចូលទៅកាន់ comment នៅក្នុង page របស់យើងខ្ញុំផ្ទាល់ចាអញ្ចឹងជាចុងក្រោយនេះខ្ញុំសូមអរគុណសូមជម្រាបលាសូមព្រះប្រទានពរបាយបាយ